សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Mary CL ដូចតទៅអាណិតណាស់អវត្តមានមួយរយៈមិននឹកស្មានតារាសម្ដែងអេងវ៉ាន់ណងមានសភាពបែបនេះមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីពេលថ្មីៗនេះតារាសម្ដែងអេងវ៉ាន់ណងបានបង្ហាញរូបភាពរបស់ខ្លួនក្នុងស្ថានភាពដែលស្គមស្គាំងកំពុងសម្រាកនៅមន្ទីរពេទ្យស៊ូទ្រាំជាមួយនឹងជំងឺដ៏កាចសាហាវជាមួយនឹងរូបភាពរបស់តារាសម្ដែងរូបនេះបានធ្វើឲ្យមហាជនជាពិសេសអ្នកគាំទ្ររូបនាងមានការភ្ញាក់ផ្អើលនឹងសម្ដែងការអណិតអាសូរនឹងជូនពរឲ្យតារាស្រីរូបនេះឆាប់ជាសះស្បើយពីជំងឺមួយនេះតាមរយៈរូបភាពជាច្រើនសញ្ញារបស់ខ្លួនតារាសម្ដែងអេងវ៉ាន់ណងបានបង្ហោះពាក្យពេចន៍ភ្ជាប់ជាមួយថាម៉ាក់ខំអស់ពីលទ្ធភាពហើយអស់ទាំងកម្លាំងកាយចិត្តអស់ទាំងលទ្ធភាពព្យាបាលម៉ាក់មិនដឹងថាត្រូវទ្រាំដល់ពេលណាទេបើថ្ងៃណាមួយលែងមានម៉ាក់កូនត្រូវតែមើលថែខ្លួនណាម៉ាក់មានតែពាក្យថាស៊ូម៉ាក់នឹងខំបន្តយកឈ្នះជំងឺដ៏កាចសាហាវមួយនេះដើម្បីកូនកូនរបស់ម៉ាក់ទាំង3អរគុណអ្នកមានគុណរបស់កូនអរគុណបងប្អូនអ្នកសិល្បៈទាំងអស់គ្នានិងបងប្អូនក្នុង Facebook ទាំងអស់ដែលស៊ូសុកទុកពីនាងខ្ញុំអេងវ៉ាន់ណងសារដល់គូអាយរំជួលចិត្តរបស់តារាសម្ដែងអេងវ៉ាន់ណងបានធ្វើឲ្យមហាជនជាពិសេសមិត្តភ័ក្តិក្នុងសិល្បៈបង្ហាញក្តីអាណិតអាសូរនិងជូនពរដល់រូបនាងឲ្យមានសុខភាពល្អនៅក្នុងពេលឆាប់ៗនេះក្នុងនោះក៏មានអ្នកគាំទ្រខ្លះបង្ហាញការភ្ញាក់ផ្អើលព្រោះមិននឹកស្មានថាតារាសម្ដែងរូបនេះធ្លាក់ខ្លួនឈឺក្នុងស្ថានភាពបែបនេះឡើយខណៈដែលទៅតែអវត្តមាននាងពីការសម្ដែងមួយរយៈសោះគេចាំបានថាអេវ៉ាន់ណងជាតារាសម្ដែងនឹងធ្លាប់ជាអតីតកញ្ញាឯកសាប៊ូលុចផងដែរបើគិតមកដល់នឹងពេលនេះអេវ៉ាន់ណងបានចូលរួមក្នុងការសម្ដែងរឿងជាច្រើនជាពិសេសរឿងភាគទូរទស្សន៍ប៉ុន្តែភាគច្រើននាងសម្ដែងជាទូម្ដាយប៉ុណ្ណោះក្នុងនោះតារាស្រីរូបនេះមិនដែលប្រកាសថាខ្លួនមានជំងឺប្រចាំកាយនោះទេកន្លងមកស្រាប់តែថ្មីថ្មីនេះអ្នកនាងបានបង្ហោះរូបភាពកំពុងមានជំងឺមហារីកជ្រុះសក់អស់រហូតសម្រេចចិត្តកោសក់ចេញ